បាទថ្ងៃនេះខ្ញុំលើកយកអត្ថប្រយោជន៍5យ៉ាងនៃផ្លែចេកទុំបាទហើយបងប្អូនមិនគួររំលងនៅចេកទុំនេះទេបាទអញ្ចឹងដោយសារការស្រាវជ្រាវរបស់ខ្ញុំឃើញថាការចង់និយាយថាផ្លែចេកទុំផ្ទុកទៅដោយស្ករប្រភេទ3ប្រភេទបាទនឹងកសរសៃជាច្រើនបាទហើយជាមូលហេតុដែលផ្លែចេកផ្ដល់ថាមពលដល់យើងយ៉ាងលឿនផ្ទុយទៅវិញតម្លៃអាហារូបត្ថម្ភផ្លែចេកត្រូវបានគេបញ្ជាក់ថាគុណនិងសម្បត្តិក្នុងការបំបត្តិបញ្ហាមួយចំនួននៅក្នុងខ្លួនរបស់យើងហ្នឹងដែលជាធម្មតាបញ្ហានោះវាអាចឈានទៅលើឈានទៅដល់ការប្រើប្រាស់ថ្នាំទៀតបាទអញ្ចឹងជំនួយនៃការអញ្ចឹងអត្ថប្រយោជន៍នៃផ្លែចេកវាមានដូចជាហើមពោះឬនឹងទូលាមកបាទចេកជាសារធាតុជាសារជាតិស្ពីកទីនដែលបង្កើនលឿននៃការរំលាយអាហារនិងការបញ្ចេញជាតិពុលលោហៈធ្ងន់ពីរាងកាយបាទលើពីនេះទៅទៀតសារធាតុចេកជាសារធាតុគេហៅថាប្រូបៃអូទិករំញោចដែលវាអាចរំញោចដល់ពោះវៀនបាទកត្តាទាំងហ្នឹងហើយកាត់បន្ថយអាការៈឈឺហៅពោះខណៈពេលដែលផ្លែឈើគណៈពេលដែលផ្លែឈើធ្វើឲ្យសក់ទន់នោះភ្ញោចរវាងពោះវៀនដំណើរការនឹងមានតួនាទីចឹងយថាតួនាទីជាថ្នាំបន្ទន់លាមកជាថ្នាំបន្ទន់លាមកធម្មជាតិបាទសម្រាប់ការជំងឺទល់លាមកបាទបាទចំណុចទី2ភាពតានតឹងបាទអញ្ចឹងភាពតានតឹងវាគេស្គាល់ហើយគេហៅថាជំងឺតនសម័យមួយភាពតានតឹងគេហៅសម័យនេះគឺជាសម័យការងារច្រើនបាទអញ្ចឹងត្រូវការកាត់ត្រូវការគិតច្រើនចាំឈ្មោះគេហៅ depression ណាបាទវាបន្តផលប៉ះពាល់ដល់សុខភាពរបស់យើងដែរហើយភាពតានតឹងបងភាពតានតឹងវាបង្កើនល្បឿននិងលឿនធ្វើឲ្យការធ្វើមេតាប្រលីសហើយធ្វើឲ្យកម្រិតនៃសារជាតិប្រូតេស៊ីមនោះលាក់ចុះនៅក្នុងរាងកាយបាទអញ្ចឹងបញ្ហានេះធ្វើឲ្យប្រសើរឡើងដោយការញ៉ាំចេកបាទត្រូវការញ៉ាំចេកមួយថ្ងៃ5ផ្លែអញ្ចឹងទៅបាទដែលជាសារជាតិដែលជាជាតិប៉ូតាស្យូមគ្រប់ប្រភេទគ្រប់គ្រាន់បាទវាមានប៉ូតាស្យូមគ្រប់គ្រាន់ក្នុងការជួយចង្វាក់បេះដូងលោតធម្មតាឲ្យបេះដូងលោតចង្វាក់បេះដូងលោតធម្មតាឡើងវិញបាទហើយវាបញ្ជូនអុកស៊ីហ្សែនទៅខួរក្បាលនិងរក្សាលំនឹងដែលល្អបំផុតនៅក្នុងជាតិទឹក
នៃជាតិទឹកក្នុងរាងកាយបាទចឹងវិច័យហ្នឹងវាល្អមែនតើសម្រាប់អ្នកភាពតានមានភាពតានតឹងបាទបាទចំណុច3គឺសម្ពាធឈាមអ្នកដែលមានសម្ពាធឈាមលើសឈាមអីហ្នឹងបាទមានបញ្ហាសម្ពាធឈាមហ្នឹងគឺយើងទទួលសារជាតិសូដ្យូមសូដ្យូមបាទកម្រិតខ្ពស់យើងមានយើងទទួលទានជាតិសូដ្យូមកម្រិតខ្ពស់ដោយសារតែប៉ូតាស្យូមនៅក្នុងកម្រិតទាបមានអត្ថប្រយោជន៍ដល់សម្ពាធឈាមបាទអញ្ចឹងសំខាន់ក្នុងការទទួលទានជាសារធាតុប៉ូតាស្យូមហ្នឹងបានគ្រប់គ្រាន់ដែលវាមាននៅក្នុងផ្លែចេកអញ្ចឹងផ្លែចេកហ្នឹងវាសម្បូរទៅដោយជាតិប៉ូតាស្យូមបាទអញ្ចឹងយើងញ៉ាំរាល់ព្រឹកទៅយើងញ៉ាំរាល់ព្រឹកមុនពេលគួរតែញ៉ាំផ្លែចេកមួយផ្លែមួយផ្លែផ្លែចេកមួយផ្លែរៀងរាល់ព្រឹកវានឹងជួយឲ្យសម្ពាធឈាមរបស់យើងនឹងដើរបានល្អបាទដើរបានល្អបំផុតបាទបាទចំណុចទី3ចំណុចទី4គឺសម្រាប់ស្ត្រីបាទសម្រាប់ស្ត្រីដែលគាត់មានអាការៈឈឺអាការៈមុនមករដូវណាបាទអញ្ចឹងជាស្ត្រីហ្នឹងក៏អាចញ៉ាំផ្លែឈើសម្បូរទៅដោយវីតាមីន B បាទវាសម្បូរទៅដោយវីតាមីន B ហើយដែលមានអត្ថប្រយោជន៍វិជ្ជមាននៅក្នុងការរក្សាជាតិស្ករក្នុងឈាមហើយក៏វាអាចបានដឹងថាដែលថាវីតាមីន B ធ្វើការយ៉ាងល្អសម្រាប់អាការៈមុនរដូវហ្នឹងបាទអញ្ចឹងការជួយការកាត់បន្ថយការឈឺចាំនៅក្នុងពោះឬទ្រូងកាត់បន្ថយឬការផ្លាស់ប្ដូរអារម្មណ៍និងប្រមូលផ្ដុំជារាងកាយរបស់គាត់ដែរបាទអញ្ចឹងចំពោះស្ត្រីនារីអីដែលគាត់មានអាការៈមុនមករដូវហ្នឹងក៏វាអាចមានផលប៉ះពាល់ដែរអញ្ចឹងយើងគួរតែញ៉ាំចេកឲ្យបានច្រើនបាទបាទអញ្ចឹងចំណុចទី5គឺជំងឺបាក់ទឹកចិត្តបាទជំងឺបាក់ទឹកចិត្តហ្នឹងវាពិបាកនិយាយដែរគឺជាជំងឺដែលសម័យថ្មីគេហៅថាtripophan វាជាធាតុផ្សំមួយនៅក្នុងផ្លែចេកបាទវាជាប្រូតេអ៊ីនដែលភ្ញោចមិនចេញនៃអកមូលបាទអញ្ចឹងយើងគួរតែញ៉ាំផ្លែចេកមួយផ្លែគឺគ្រប់គ្រាន់ហើយបង្កើននូវភាពកម្រិតសារជាតិសេរ៉ូម៉ារីនបាទហើយអាចនឹងមានភាពស្ងប់ស្ងាត់ទៅវិញបាទអញ្ចឹងជំងឺនេះវាជាជំងឺថ្មីដោយវីដេអូមុនដែលខ្ញុំបាននិយាយដែរបាទអញ្ចឹងអត្ថប្រយោជន៍នៃអត្ថប្រយោជន៍5យ៉ាងនៃផ្លែចេកទុំនោះយើងគួរតែកុំបោះបង់ចោលអីបាទកុំរំលងវាយើងគួរតែយកទៅអនុវត្តតាមអ្វីដែលបងប្អូនយល់ដឹងបាទអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់អីអាចសើជ្រាវនៅនឹងកកលជាមួយនឹងវិជ្ជាបណ្ឌិតបាទឬមកក៏ YouTube សិក្សាតាម YouTube Google ពិភាក្សាជាមួយវិជ្ជាបណ្ឌិតទៅបាទបាទអញ
អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងចំពោះអត្ថប្រយោជន៍5យ៉ាងនៃផ្លែចេកបាទខ្ញុំសូមឲ្យបងប្អូនជួយ Subscribe Channel YouTube របស់ខ្ញុំមួយម្នាក់មកហើយបងប្អូននឹងទទួលបានវីដេអូនិងចំណេះដឹងថ្មីៗជាច្រើនទៀតបាទសូម